digital clamometer ជាមែតគៀបវាស់ចរន្តអគ្គិសនីវាអាចវាស់ចរន្តអគ្គិសនីបានធំ digital clamometer ដូចនេះវាមានមុខងារអ្វីខ្លះក្នុងការងារជួសជុលរថយន្តនៅក្នុងវីដេអូបង្រៀនជួសជុលរថយន្តវគ្គនេះ admin នឹងណែនាំអ្នកគ្នាអំពីរបៀបប្រើប្រាស់មែតគៀបវាស់ចរន្តមួយនេះ Okay, សួស្តីអ្នកនរគ្នាជួបជាមួយ admin ម្ដងទៀតគឺ video វគ្គមុនគឺ admin បានណែនាំអ្នកទាំងអស់គ្នាអំពីរបៀបការប្រើប្រាស់ multimeter មួយនេះទៅ វាស់ចរន្តចិញ្ចឹម ដើម្បីស្វែងរក ការឆ្លងចរន្តអគ្គិសនី ហើយនឹងជួសជុលរថយន្តដែរមានបញ្ហាឆ្លងចរន្តអគ្គិសនីហើយមានសំណួរមួយរបស់គ្នាយើងគាត់សួរថាគាត់មើលវីដេអូវគ្គហ្នឹងគាត់សួរថាដើម្បីធ្វើការងារវាស់ចរន្តចិញ្ចឹមហ្នឹងគេត្រូវដោះក្បាលអគុយ ហើយការដោះក្បាលអគុយទៅលើរថយន្តទំនើបមួយចំនួនគឺវាអាចមានបញ្ហាអញ្ចឹងតើធ្វើយ៉ាងណាកុំឲ្យមានបញ្ហាអញ្ចឹងដោយសារសំណួរមួយហ្នឹងគឺ admin លើកវីដេអូមួយវគ្គទៀតគឺការប្រើប្រាស់នេះម៉ែតគៀបនេះអញ្ចឹងម៉ែតគៀបនេះវាមានអត្ថប្រយោជន៍ច្រើនហើយជាឧទាហរណ៍ជាក់ស្ដែងក្នុងការងារ ដើម្បីវាស់ចរន្តចិញ្ចឹមហ្នឹងយើងត្រូវដោះក្បាលអគុយប៉ុន្តែបើយើងមានម៉ែតគៀបដូចនេះគឺយើងអត់ចាំបាច់ដោះក្បាលអគុយទេយើងគ្រាន់តែគៀបវានៅក្នុងប៉ូលរបស់អគុយទៅយើងអាចដឹងថាចរន្តប្រើប្រាស់របស់រថយន្តហ្នឹងកំពុងតែប្រើប្រាស់ប៉ុន្មានអញ្ចឹងវាមានសុវត្ថិភាពជាងការដោះក្បាលអគុយបើសិនជាយើងមានម៉ែតគៀបវាស់ចរន្ត digital ដូចនេះអូខេដើម្បីប្រើប្រាស់ម៉ែតគៀបឌីជីថលដូចនេះគឺអេដមីនសូមបញ្ជាក់ត្រួសត្រាសអំពីដុំដាច់ទៅដែលហៅថាម៉ែតគៀបវាស់ចរន្តហ្នឹងជាភាសាបច្ចេកទេសគេហៅ digital clamometer ហើយពាក្យថា clam ហ្នឹងគឺអានេះតាគៀបវានេះអញ្ចឹងជាទូទៅនៅលើទីផ្សារគឺម៉ែតគៀបវាមានតម្លៃថ្លៃជាង digital multimeter ដោយសារម៉ែតគៀបមានការលំបាកក្នុងការផលិតជាងហើយគេផលិត magnetic ធំនៅខាងលើនេះដែលអាចវាស់ចរន្តបានធំមែនទែន អញ្ចឹងបើសិនជាអ្នកនរគ្នាជាអ្នកធ្វើការងារនៅក្នុងវិស្វកម្ម digital multimeter ត្រង់ថាដូចអ្នកនរគ្នាបានឃើញអញ្ចឹងវាមានក្លាំមានតាគៀបគៀបចរន្តហើយវាជាទូទៅគឺវាស់ចរន្តបានធំមែនទែនដែល multimeter មិនអាចវាស់បានគឺចរន្តធំ ហើយដូចនេះហើយទើបវាមានតម្លៃថ្លៃហើយគេប្រើប្រាស់វាច្រើននៅក្នុងវិស្វកម្មគ្រឿងអេឡិចត្រូនិកហើយនៅក្នុងរោងចក្រនៅក្នុងការសាងសង់សំណង់គឺគេចង់ដឹងថាចរន្តអគ្គិសនីរត់មកហ្នឹងប្រមាណអញ្ចឹងគេអាចប្រើ digital multimeter បានទេគឺគេប្រើម៉ែតគៀបហើយម៉ែតគៀបជាទូទៅគឺវាអាចវាស់ចរន្តបានដល់ទៅ 600 ទៅ 1000 ampere ហ្នឹងវាធំហើយងាយមែនទែនគឺអត់ចាំបាច់ផ្ដាច់ ចរន្តអគ្គិសនីដើម្បីវាស់ទេគឺយើងគ្រាន់តែគៀបវាទៅលើខ្សែភ្លើងហើយនៅពេលដែលចរន្តអគ្គិសនីរត់កាត់ខ្សែភ្លើងហ្នឹងគឺវាឆ្លងកាត់តាម magnetic ទៅគៀបហ្នឹងធ្វើឲ្យម៉ែគៀបហ្នឹងវាដឹងថាតើចរន្តប្រមាណរត់កាត់វាហើយនៅក្នុងរថយន្តទៀតសោតគឺគេប្រើវាដើម្បីវាស់ចរន្តធំៗដូចជាចរន្តប្រឆេះរបស់ម៉ូទ័របច្ចេកទេសអ្នកបច្ចេកទេសយើងហៅថា damerer គឺគេហៅថា starter motor គឺម៉ូទ័របច្ចេកហ្នឹងតើប្រើចរន្តអគ្គិសនីប្រមាណពីអគុយទៅ គេយកវាទៅវាស់ចរន្តអគ្គិសនីរបស់ឧបករណ៍សាក់អគុយឬអាតេណេទ័រគេយកវាទៅវាស់ចរន្តចិញ្ចឹមដូចអេមមានធ្វើវីដេអូសប្តាហ៍មុនអញ្ចឹងចង់ដឹងថាភ្លើងមកអត់អញ្ចឹងគេគ្រាន់តែយកវាទៅគៀបនៅប្រព័ន្ធខ្សែភ្លើងទៅគេដឹងហើយម៉ែតគៀប Diamond កាន់ហ្នឹងគឺជាម៉ែតគៀបឌីជីថលផលិតដោយក្រុមហ៊ុនសាន់វ៉ាក់ប្រទេសជប៉ុនគឺជាអាល្បោះល្អគុណភាពខ្ពស់ហ្នឹងគ្នាហើយតម្លៃវាក៏ថ្លៃដែរនេះបានឃើញ អញ្ចឹងបើយើងបដិទ្ធមើលនៅលើម៉ែតគៀបមួយនេះគឺគេប្រាប់ស្ពេកនៅលើឧបករណ៍តែម្ដងគឺមានប៊ូតុងនៅខាងក្រោមនេះមានប៊ូតុង hole ហើយមានប្រាប់កុងតាក់កាច់ដូចឌីជីថលម៉ាធីម៉ែតដែរអ្នកនាងបានឃើញពេលអេមមានកាច់មកយេហើយជាទូទៅគឺវាមិនមែនសម្រាប់ប្រើសម្រាប់តែវាស់ចរន្តទេគឺវា multi function អ្នកនាងបានឃើញគឺអាចវាស់ចរន្តឆ្លាស់រឿងចរន្តជាប់ដែលជាទូទៅដូចអេមមានបានណែនាំអញ្ចឹងគឺនៅលើរថយន្តគឺប្រើប្រាស់ចរន្តជាប់ ហើយនឹងវ៉ុលថេកជាប់ DC អញ្ចឹងវាអាចវាស់បានអ្នកគ្នាបានឃើញនៅតាមរោងចក្រថាមពលអគ្គិសនីនិងតាមការសាងសង់សំណង់គេប្រើចរន្តឆ្លាស់អ្នកគ្នាយកវាទៅវាស់បានដែរហើយអាចវាស់វ៉ុលថេកបានគឺជាប់នឹងឆ្លាស់ដូចគ្នាហើយនឹងវាស់រេស៊ីស្តង់អីបានដែរដូចជាម៉ាធីម៉ែតដែរអ្នកគ្នាបានឃើញជាទូទៅគឺវាមកជាមួយនេះគឺជាមួយ testing prop ដូចគ្នាដូចនឹងម៉ាធីម៉ែតដែរអ្នកគ្នាអាចដោតវាតែវាមានមុខងារអត់សូវច្រើនដូចម៉ាធីម៉ែតទេដែលអាចវាស់កាប៉ាស៊ីទ័រអាចវាស់ហ្វ្រេកង់អាចវាស់ឌូទីសៃខលអីអត់ទេគឺអានេះវាគ្រាន់តែអាចវាស់អូមវាស់វ៉ុលហើយនឹងជាពិសេសគឺវាស់ចរន្តដោយប្រើតាគៀបវាហ្នឹងអញ្ចឹងមានខុសគ្នាអញ្ចឹងហើយតម្លៃវាមានតម្លៃថ្លៃបើសិនជាអ្នកគ្នាទិញប្រណាមដូចមួយនេះ
โอเคนะตอนนี้บัสนเชียร์นะในจำคือสัปดาห์มุ่นแอดมินแนโนมขนมปีระเบียบวัวจารันจันจ้ำรถยนต์มือนั่งจีอุตหอคือมีการฉลองจารันหายเบียบาดเพลิงเจ้าอัมปูมวยในครั้งกระดอยบาดเจ้าในครั้งกระดอยโดยเด็กบางคือสัปดาห์มุ่นจังหาหรือดำใบทัวร์เตวิ้กคือสัปดาห์มุ่นแอดมินแนโนมขนมเทรดดอกแอดมินบางดอกบางกุยโปดอหอยจวบอัมเปียไม้ดาวปลามัลติเมเตอร์จวบเตอร์เวียบังหันปีอัมเปียโอเคអញ្ចឹងម្ដងទៀតគឺ admin ណែនាំអ្នកគ្នាម្ដងរួចហើយថាការដោះក្បាលអគុយវាអាចមានបញ្ហាគឺបាត់ memory នៅក្នុង ECU ដែលថានៅក្នុង ECU វាមាន keep alive memory ឬគេហៅថា CAM អញ្ចឹងការងារដោះក្បាលអគុយมันមានសុវត្ថិភាពទេសម្រាប់រថយន្តទំនើបដូចនេះហើយ mic clip មួយនេះគឺដើរតួនាទីសំខាន់ក្នុងការងារមួយហ្នឹង mic clip ដូចនេះគឺអាចចាំបាច់ផ្ដាច់ទៀតគឺ admin កាច់ mic អ្នកគ្នាបានឃើញគឺកាច់ mic កន្លែងចរន្តជាប់គឺ signal សញ្ញាមួយនេះអ្នកគ្នាបានឃើញកាច់មកហើយអេតមានគ្រាន់តែគៀបប៉ោបោកឬក៏ប៉ោដកតែម្ដងគឺបើសិនជាមានការឆ្លងចរន្តឬក៏មានចរន្តចិញ្ចឹមវាមានការរត់ចរន្តវាមានការរត់ពីប៉ោបោកទៅគ្រឿងទទួលហើយឆ្លងកាត់តាមហ្វូស៊ីបមកប៉ោដកវិញអញ្ចឹងយើងគ្រាន់តែយកម៉ៃគៀបនេះទៅគៀបនៅលើផ្លូវចរន្តរត់ហ្នឹងយើងវានឹងបង្ហាញអ្នកបានឃើញឃើញឥឡូវចរន្តវាកំពុងតែប្រើប្រាស់2 ampere ហើយដូចអ្នកបានឃើញអញ្ចឹងនៅពេលដែលអ្នកមានម៉ៃគៀបអញ្ចឹងកាច់ការងារមួយហ្នឹងគឺអត់ចាំបាច់ដោះក្បាលអគុយដូចអេមីនបានធ្វើវីដេអូណែនាំទេគឺយើងគ្រាន់តែគៀបវានៅខ្សែប៉ូលរបស់អគុយប៉ោបោក៏បានប៉ោដកក៏បានដែរគឺគៀបទៅវានឹងឃើញចរន្តប្រើប្រាស់នៅលើរថយន្តហ្នឹងហើយយើងអាចធ្វើការងារជួសជុលដូចដែលអេមីនណែនាំអញ្ចឹងទៅហើយការងារបន្ទាប់ទៀតគឺអេមីននឹងប្រើប្រាស់ម៉ៃគៀបហ្នឹងទៅវាស់ចរន្តអគ្គិសនីពេលប្រឆេះរថយន្តហើយតើចង់ដឹងថាអគុយផ្ដាល់ចរន្តអគ្គិសនីមិនបានទៅម៉ូទ័រប្រឆេះពេលដែលប្រឆេះនឹងចុងក្រោយគឺអេមីននឹងប្រើប្រាស់ម៉ៃគៀបហ្នឹងទៅវាស់ចរន្តអគ្គិសនីនៅពេលដែលម៉ាស៊ីនឆេះហើយតើអាល់ទណេទ័រវាអាចបង្កើតចរន្តអគ្គិសនីប្រមាណទៅគ្រឿងទទួលទាំងអស់នៅលើរថយន្តមួយដោយប្រើម៉ៃគៀបហើយគឺការងារមួយនេះអ្នកគ្នាអាចប្រើម៉ាទីម៉ែត្រទៅធ្វើការងារបានទេដោយសារត្រូវតែប្រើឧបករណ៍ដែលអាចវាស់ចរន្តអគ្គិសនីបានធំអាគុយរថយន្តគឺខុសពីអាគុយធម្មតាដោយសារអាគុយរថយន្តគឺគេហៅថា starter battery គឺជាអាគុយដែលអាចបង្កើតចរន្តអគ្គិសនីបានធំមែនទែនគេហៅ boost current អញ្ចឹងអាគុយធម្មតាគឺវាអត់អាចបង្កើតចរន្តអគ្គិសនីបានអាគុយរថយន្តទេគឺជាទូទៅដោយសារ starter motor ស៊ីចរន្តអគ្គិសនីធំរហូតពី60 ampere រហូតដល់100 ampere ជាងឬក៏ធំជាងហ្នឹងវាអាស្រ័យទៅលើទំហំរបស់ម៉ាស៊ីនហើយម៉ាស៊ីនជាច្រើនដែលអ្នកបានឃើញគឺវាមានស៊ីឡាំង4ស៊ីឡាំង6ស៊ីឡាំង8ហើយឡានសាំងឡានម៉ាស៊ូតអញ្ចឹងការប្រឆេះរថយន្តជាពិសេសប្រឆេះពលឹមឡើងគឺវាស៊ីធម្មពលធំមែនទែនរថយន្តមួយនេះគឺជារថយន្ត Toyota Corolla ស៊ីឡាំង4ហើយម៉ាស៊ីនទូចគឺ 2.0 អញ្ចឹងចរន្តអគ្គិសនីក៏វាស៊ីមិនធំដែរហើយការប្រឆេះក៏អត់លំបាកដូចឡានម៉ាស៊ូតដែរអញ្ចឹងដូចអេដមីនបានណែនាំអញ្ចឹងគឺដើម្បីវាស់ចរន្តអគ្គិសនីគឺយើងអាចគៀបម៉ៃគៀបមួយនេះទៅនឹងប៉ូលបោកបោកអគុយគឺពេលដែលយើងគៀបនេះបានឃើញអេដមីនគៀបអូខេគៀបរួចរាល់អញ្ចឹងយើងឃើញចរន្តអគ្គិសនីវាអត់ទាន់ឡើងទេអញ្ចឹងនៅពេលដែលអ្នកបច្ចេកទេសយើងប្រឆេះចរន្តអគ្គិសនីវានឹងចាំមួយផ្លែតនឹងតែម្ដងនៅពេលដែលឆេះដាំងអញ្ចឹងទៅចរន្តវានឹងឡើងដល់កម្រិតមួយហើយវានឹងធ្លាក់ចុះមកវិញនៅពេលដែលម៉ូទ័របានបញ្ឆេះរថយន្តរួចរាល់បានន័យថាវាឡើងត្រូវការចរន្តណាគៀបម៉ៃគៀបទៅនឹងពោបោកបោកអគុយដូចនេះហើយយើងបដិបត្តិមើលទៅលើម៉ៃគៀបគឺវាមានចរន្តប្រមាណអញ្ចឹងអ្នកនរគ្នាពេលដែលចរន្តកើនឡើងគឺវាកើនឡើងលឿនមែនទែនដោយសារបញ្ឆេះមួយផ្លែវាឆេះហើយហើយសូមធ្វើការបដិបត្តិមើលនៅលើ display របស់ម៉ៃគៀបហ្នឹងគឺវាមានអត់មានចរន្តទេចរន្តទូចមែនទែនដោយសារវាអត់តាមប្រើប្រាស់អញ្ចឹងអ្នកបច្ចេកទេសយើងនឹងបញ្ឆេះឥឡូវហើយចរន្តហ្នឹងវានឹងកើនឡើងអ្នកនរសូមបដិបត្តិមើលโอเคអាចបញ្ឆេះរថយន្តបានโอเคโอเคบลดวิ่งដូចដែលគេបានឃើញអញ្ចឹងចរន្តវាកើនមិញបើយើងបានផលិតមើលគឺវាកើនដល់ទៅឈិត50 ampere ដោយសារដូចដែលមានបានយល់អញ្ចឹងឡានហ្នឹងវាមិនអេតមានបញ្ឆេះ3-4ដងហើយអញ្ចឹងវាងាយស្រួលអញ្ចឹងចរន្តអគ្គិសនីស៊ីទូចគឺត្រឹមតែ50 ampere ទេអាចប្រឆេះអាគុយបានហើយអញ្ចឹងការងារដូចនេះគឺយើងអាចធ្វើតេស្តអាគុយបាននៅពេលដែលចង់ដឹងថាអាគុយហ្នឹងវាអាចបង្កើតចរន្តអគ្គិសនីបានប្រមាណ ampere ហើយវានៅសុខភាពប្រមាណយើងមើលតាមនឹងដែរអញ្ចឹងម្ដងទៀតអ្នកនរគ្នាដែលសារឧបករណ៍មួយនេះវាមានប៊ូតុង hole អ្នកគេបានឃើញគឺប៊ូតុងមួយនេះគឺប៊ូតុង hole ពេលដែល admin ចុចទៅវាអាច scope បានណាអញ្ចឹង admin នឹងឲ្យអ្នកបច្ចេកទេសយើងប្រឆេះម្ដងទៀតហើយនឹងចុច scopeចង់ដឹងថាចរន្តហ្នឹងវាស៊ីប្រមាណដើម្បីឲ្យយើងងាយស្រួលមើលទាំងអស់គ្នា
អញ្ចឹងអ្នកខ្ញុំបានផលិតមើលដូចអេមីនបានណែនាំអញ្ចឹងតោះអញ្ចឹងរៀបចំនឹងប្រឆេះម្ដងទៀតហើយអេមីននឹងចុច scope ព្រោះឯការប្រឆេះហ្នឹងវាត្រូវការរយៈពេលលឿនមែនតើបើសិនជាចុចអត់ទាន់វាអត់អាច scope ទាន់ទេអញ្ចឹងអូខេសូមប្រឆេះរថយន្តម្ដងទៀតអូខេម្ដងទៀតអត់ទាន់ម្ដងទៀតបលត់ដោយសារ admin ចុចអត់ទាន់មិញអញ្ចឹងសូមម្ដងទៀតដើម្បីពេលដែលចរន្តហ្នឹងវាចាំដល់កន្លែង peak បើន័យថាដល់កន្លែង maximum អញ្ចឹង admin ចុចមិញចុចអត់ទាន់ណាអូខេសូមបញ្ឆេះម្ដងទៀតអ្នកគ្នាមិញគឺ admin ចុចទាន់ហើយហើយដល់សូមបលត់ម៉ាស៊ីនអូខេដើម្បីងាយស្រួលគឺ admin ដោះមកមើលដោះឲ្យមកមើលអូខេអ្នកទាំងអស់គ្នាគឺពេល admin ដោះមកវិញហើយ admin មិញចុច scope ចុច hold អញ្ចឹងវានៅរក្សាទិន្នន័យឲ្យបានបង្ហាញគឺនៅពេលដែលអ្នកបច្ចេកទេសយើងប្រឆេះវាមិញគឺចរន្តអគ្គិសនីស៊ីធំមែនតើដើម្បីទៅប្រឆេះ motor បញ្ឆេះហ្នឹងគឺឧបករណ៍ mic grip ហ្នឹងវាបង្ហាញគឺ 54.88 ampere គឺធំមែនតើអ្នកគ្នាបានឃើញគឺជាការងារដែល multimeter មិនអាចធ្វើបានទេដោយសារ multimeter វាវាស់ចរន្តបានធំដែរប៉ុន្តែត្រឹមតែ15 ampere ទៅ20 ampere model ខ្លះបានដល់30 ampere អញ្ចឹងវាអាច carry ចរន្តធំដូចនេះទេអញ្ចឹងត្រូវតែប្រើ mic grip ដែលអាចវាស់ចរន្តបានធំហើយដូចអ្នកខ្ញុំបានឃើញនៅលើ mic grip នេះគេដាក់ថាស្ពេចវាវាស់បានដល់ទៅចរន្តឆ្លាស់និងចរន្តជាប់ដល់ទៅ600 ampere មានបបោកនៅខាងនេះហើយនៅខាងក្រៅនេះបដកអ្នកខ្ញុំបានឃើញអញ្ចឹងការងារចុងក្រោយគឺ admin នឹងប្រើប្រាស់ mic grip មួយនេះទៅវាស់ចរន្តអគ្គិសនីដែលចេញពី alternator ដែលជាឧបករណ៍បង្កើតចរន្តអគ្គិសនីហើយនឹងសាក់ចរន្តអគ្គិសនីទៅឲ្យអាគុយហើយកលែកមើលខាងនេះម្ដងគឺយើងមាន alternator ដែលវាដើរតួនាទីសំខាន់មែនទែនក្នុងការបង្កើតចរន្តអគ្គិសនីហើយ admin ធ្លាប់បញ្ចូលអ្នកនរគ្នាឲ្យថាវាជាបេះដូងរបស់គ្រឿងអេឡិចត្រូនិកអញ្ចឹងពេលដែលឡានប្រឆេះឡានឆេះឡើងហើយឡាននឹងឈប់ប្រើប្រាស់ចរន្តអគ្គិសនីពីអាគុយទៀតហើយហើយប៉ូលីនឹងបវិល alternator វានឹងវិលហើយវានឹងបង្កើតចរន្តអគ្គិសនីនៅក្នុងហ្នឹងហើយនៅលើ alternator បើសិនជាអ្នកខ្ញុំពិនិត្យមើលវាមានខ្សែគេហៅ B+ ហើយគឺជាខ្សែប៉ូលរបស់អាគុយគឺវាបង្កើតចរន្តអគ្គិសនីធំទៅសារអាគុយអ្នកខ្ញុំបានឃើញទៅសារអាគុយហើយទៅគ្រប់គ្រងទៅផ្ដល់ឲ្យគ្រឿងអគ្គិសនីទាំងអស់នៅលើរថយន្តនេះទេគឺ admin ប្រើ mic grip digital មួយនេះតែគៀបជាមួយនឹងប៉ូលមេអញ្ចឹងដើម្បីវាស់វាគឺ admin គ្រាន់តែគៀបនៅលើប៉ូលមួយហ្នឹងដូចបង្ហាញចេះរថយន្តអត់ទាន់ប្រឆេះទេគឺចរន្តវានៅ0 ampere វាអត់ទាន់បានប្រើប្រាស់ទេអញ្ចឹងនៅពេលដែលយើងប្រឆេះឡើងអាគុយចាប់ផ្ដើមធ្វើការហើយបវិល starter motor ហើយពេលដែលម៉ាស៊ីនឆេះម៉ាស៊ីននឹងបវិល alternator ហើយ alternator នឹងបង្កើតចរន្តអគ្គិសនីភ្លាមភ្លាមនោះគ្រប់គ្រងទៅឲ្យប្រព័ន្ធប្រឆេះដូចជាប្រព័ន្ធ ignition ប្រព័ន្ធ FMC ហ្នឹងឡាក់នឹងឡាក់អញ្ចឹងអ្នកបច្ចេកទេសយើងនឹងប្រឆេះហើយអ្នកខ្ញុំបានឃើញចរន្តអគ្គិសនីវានឹងចាំឡើងវានឹងកើនឡើងអូខេប្រឆេះឡានម្ដងទៀតអូខេអ្នកខ្ញុំនឹងបានឃើញពេលដែលឡានប្រឆេះឡើងគឺចរន្តអគ្គិសនីវាកើនឡើងដល់ទៅ30 ampere ជាងអ្នកខ្ញុំបានឃើញ20 ampere ជាងបើន័យថាវាកំពុងតែប្រើប្រាស់ភ្លើងជាច្រើនដែលបំរើឲ្យការប្រឆេះឡានហ្នឹងគឺមានដូចជាប្រព័ន្ធប្រឆេះប្រព័ន្ធបាញ់ឥន្ធនៈប្រព័ន្ធអីផ្សេងផ្សេងអញ្ចឹងយើងក៏ចាប់ផ្ដើមបើកគ្រឿងទទួលវាឧទាហរណ៍ជាក់ស្ដែងគឺ admin នឹងបើកភ្លើងបំភ្លឺបើកកបៃផ្សេងផ្សេងហើយអ្នកនឹងឃើញចរន្តអគ្គិសនីហ្នឹងនឹងបន្តកើនឡើងអញ្ចឹងសូមបើកភ្លើងបំភ្លឺអូខេវាកើនឡើងអ្នកបានឃើញបើកហ្វាអូខេវាកាន់តែកើនឡើងហើយបើកម៉ាស៊ីនត្រជាក់បើកង្ហារមកសិលជាអូខេវាកាន់តែកើនឡើងកាន់តែកើនឡើងច្រើនហើយបើកផ្លិតទឹកអូខេកើនឡើងដល់ដល់ទៅ60 ampere ជាងអ្នកខ្ញុំបានឃើញគឺបានគឺច្រើនមែនតើបិទវិញចុះបិទភ្លើងបំភ្លឺបិទភ្លើងបំភ្លឺបិទផ្លិតទឹកបិទភ្លើងបំភ្លឺបិទហ្វាអូខេបិទសិលជាវាតម្លាក់ចុះវាតម្លាក់ចុះអ្នកខ្ញុំបានឃើញបិទម៉ាស៊ីនតែម្ដងបិទម៉ាស៊ីនអូខេធ្លាក់ចុះអស់អ្នកខ្ញុំបានឃើញគឺមុខងារវាដូចនេះគឺ mic grip វាស់ចរន្តអគ្គិសនីវាអាចធ្វើការងារបានប៉ុណ្ណឹងហើយអរគុណច្រើនមែនទែនសម្រាប់ការមើលវីដេអូបង្រៀនជួសជុលរថយន្តរបស់ខ្លួនឯងវគ្គនេះនឹងជួបគ្នានៅវគ្គក្រោយទៀត admin នឹងផលិតវីដេអូបន្តបន្ទាប់ជាច្រើនទៀតអំពីបច្ចេកទេសក្នុងការប្រើប្រាស់ឧបករណ៍ផ្សេងៗក្នុងការវិភាគរោគសញ្ញាក្នុងការ
រៀនជួសជុលរថយន្តដោយខ្លួនឯងចុចវីដេអូមិញនឹងកុំភ្លេចឲ្យមេដាយ admin ផងឬក៏ subscribe YouTube channel របស់ពួកយើងនៅ link របស់វីដេអូមិញនឹងជួបគ្នានៅវីដេអូក្រោយទៀត